Mình này xuất hiện bóng bằng ngọc ní, nâng hai khá ní nhóm nâng thuộc cả một hai bị rụp bịp này cả một card, nâng QR code cứ dương thuộc cả một card được kiểu này, tức là dương thuộc. Mình này xuất hiện bóng bằng ngọc ní, nâng hai khá ní nhóm nâng thuộc cả một hai bị rụp bịp này cả một card, nâng QR code cứ dương thuộc cả một card được kiểu này, tức là dương. Mình này xuất hiện bóng bằng ngọc ní, nâng hai khá ní nhóm nâng thuộc cả một hai bị rụp bịp này cả một card, nâng QR code cứ dương thuộc cả một card được kiểu này, tức là dương thuộc cả scan. នឹងឯអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំគិតថាអ្នកទាំងអស់គ្នាក៏ប្រហែលជាបានស្ដាប់ឮនៅសំឡេងដែលខ្ញុំបានធ្វើការចាក់បង្ហាញទៅកាន់អ្នកទាំងអស់គ្នាហើយអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការបាទដាក់នៅសំឡេងប្លែកៗដែលអ្នកទាំងអស់គ្នាប្រហែលជាបានឮនៅក្នុង Facebook ឬក៏នៅក្នុង TikTok ជាដើមអ្នកទាំងអស់គ្នាតែងតែឮនៅសំឡេងបែបនេះអញ្ចឹងខ្ញុំគិតថាការបំលែងសំឡេងពិតរបស់យើងទៅជាសំឡេងបែបជាលក្ខណៈកំ pl ែងរបៀបនេះខ្ញុំគិតថាវាល្អមែនតើបាទគឺល្អដោយសារតែមានបងប្អូនយើងខ្លះគាត់មិនចង់ធ្វើការដាក់នៅសំឡេងរបស់គាត់ទេហ្នឹងហើយអញ្ចឹងគាត់គិតថាសំឡេងរបស់គាត់ធ្វើការបញ្ចូលសំឡេងហើយនៅពេលដែលគាត់ផុសទៅណាធ្វើឲ្យគាត់ហ្នឹងរៀងដូចថាដូចខ្មាស់គេខ្មាស់អីចឹងណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាគិតថាដូចរៀងអ៊ៀនដូចជាខ្មាស់គេនៅពេលដែលបញ្ចេញនៅសំឡេងខ្លួនឯងអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការបញ្ចូលនៅសំឡេងរបៀបនេះដើម្បីធ្វើការរកលុយបានអញ្ចឹងពាក់ព័ន្ធទៅលើផ្នែកនៃការរកលុយនៅក្នុងពេលបច្ចុប្បន្ននេះខ្ញុំគិតថាអ្នកទាំងអស់គ្នាក៏ប្រហែលជាបានដឹងដែរបាទគឺយើងអាចធ្វើការរកតាមរយៈ YouTube រកតាមរយៈ Facebook ឬក៏រកតាមរយៈ TikTok ជាដើមអញ្ចឹងខ្ញុំគិតថាក្នុងពេលបច្ចុប្បន្ននេះហើយអ្នកទាំងអស់គ្នាមិនមែនថាអ្នកទាំងអស់គ្នាមិនដឹងទេអ្នកទាំងអស់គ្នាប្រហែលជាបានដឹងប៉ុន្តែដូចខ្ញុំនិយាយនៅខាងដើមនៃវីដេអូអញ្ចឹងមានគ្នាយើងខ្លះគាត់នៅអ៊ៀនគាត់នៅមានការអៀនខ្មាស់នៅការបញ្ចេញនៅសំឡេងពិតរបស់គាត់ណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាគិតថាចង់ធ្វើការរកលុយបាទជាមួយនឹងបណ្ដាញសង្គមទាំងអស់នឹងហើយប៉ុន្តែអ្នកទាំងអស់គ្នានៅតែមានការខ្មាស់អៀនអញ្ចឹងអ្នកទាំងអស់គ្នាអាចសាកល្បងជាមួយនឹងកម្មវិធីមួយនេះទៅដើម្បីធ្វើការផ្លាស់ប្ដូរនៅសំឡេងរបស់អ្នកទាំងអស់គ្នានឹងអញ្ចឹងអ្នកទាំងអស់គ្នាឥឡូវខ្ញុំនឹងធ្វើការបង្ហាញតែមុននឹងធ្វើការបង្ហាញសម្រាប់អ្នកដែលថ្មីដែលមិនទាន់បាន Subscribe ទៅលើ Channel របស់ខ្ញុំណាឬក៏មិនទាន់បាន Follow ទៅលើ Facebook page របស់ខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នាអាចជួយចុចទៅលើប៊ូតុង Subscribe ឬក៏ Follow ទៅលើ page របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅអ្វីដែលថ្មីខ្ញុំនឹងធ្វើការបង្ហាញនៅពេលក្រោយបន្តទៀតអូខេតោះឥឡូវកុំឲ្យខានពេលយូរខ្ញុំនឹងចាប់ផ្ដើមធ្វើការបង្ហាញអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំធ្លាប់ធ្វើការបង្ហាញរួចហើយណានៅវីដេអូមុនណារបៀបនៃការប្រើប្រាស់ទៅលើកម្មវិធីដែលយើងអាចធ្វើការកាត់តដែលអ្នកទាំងអស់គ្នាអាចមើលបានបាទដែលខ្ញុំតែងតែធ្វើការប្រើបើសិនជាខ្ញុំប្រើនៅលើទូរស័ព្ទដៃគឺខ្ញុំប្រើទៅលើខាង Master Insert ឬក៏ CapCut ជាដើមអញ្ចឹងនៅក្នុងវីដេអូនេះរបៀបនៃការកែប្រែនៅសំឡេងរបស់យើងគឺយើងប្រើនៅក្នុងកម្មវិធី CapCut តែម្ដងអូខេតោះឥឡូវខ្ញុំនឹងធ្វើការបង្ហាញដោយចូលទៅក្នុងកម្មវិធី CapCut នឹងមកនៅពេលដែលយើងចូលមកកាន់កម្មវិធីមួយនេះគឺយើងនឹងចូលមកកាន់ទម្រង់បែបនេះហើយអ្នកទាំងអស់គ្នាអាចកលេចមកមើលត្រង់ចំណុចនេះយើងនឹងឃើញពាក្យថា Edit យើងចុចទៅលើពាក្យថា Edit ហើយបន្ទាប់មកអ្នកទាំងអស់គ្នានឹងឃើញកន្លែងនេះគេដាក់ថា Create ហើយខាងក្រោមនេះអ្នកទាំងអស់គ្នាបច្ចុប្បន្នឃើញនេះគឺជា plan ដែលយើងបានធ្វើការបង្កើតនៅមុនណាហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាយើងកលេចមកមើលខាងលើនេះតែម្ដងទៅដើម្បីធ្វើការបញ្ចូលនៅវីដេអូថ្មីរបស់យើងបើសិនជាយើងចង់បញ្ចូលនៅវីដេអូចាស់ដែលមាននៅខាងក្រោមនេះអាហ្នឹងក៏អ្នកទាំងអស់គ្នាអាចធ្វើការបញ្ចូលទៅប៉ុន្តែខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការយកនៅវីដេអូថ្មីអូខេអញ្ចឹងយើងចុចទៅលើ create នឹងមកហើយបន្ទាប់មកអ្នកទាំងអស់គ្នាត្រូវធ្វើការជ្រើសរើសនៅវីដេអូរបស់យើងអូខេតើអ្នកទាំងអស់គ្នាត្រូវធ្វើការយកវីដេអូរបស់យើងនឹងនៅត្រង់ចំណុចណាតាំងពីពិតនៅពេលដែលយើងចូលមកយើងនឹងឃើញវីដេអូនៅត្រង់ចំណុចនេះយើងនឹងឃើញវីដេអូរបស់យើងឯងហ្នឹងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាគិតថានេះមិនមែនជាវីដេអូរបស់យើងទេហើយវីដេអូរបស់យើងនៅឆ្ងាយអញ្ចឹងអ្នកទាំងអស់គ្នាអាចនេះបាទយើងពិបាក scroll យើងអាចចូលមកកន្លែង album នឹងមកហើយបន្ទាប់មកយើងធ្វើការរើសមកថាតើវីដេអូរបស់យើងនៅក្នុង album មួយណាអញ្ចឹងយើងអាចធ្វើការរើសទៅបើសិនជាឃើញនៅក្នុង album មួយណាគឺយើងយកនៅ album មួយហ្នឹងទៅប៉ុន្តែដោយសារតែខ្ញុំបានឃើញវីដេអូនៅក្នុងនេះហើយណាអញ្ចឹងខ្ញុំចុចទៅលើនឹងមួយយើងចុចឲ្យ tick មកគឺយើងនឹងឃើញមួយបាទនេះគឺជា project ថ្មីដែលយើងបានធ្វើការ create មិញអញ្ចឹងបើសិនជាយើងចង់ដកចេញយើងគ្រាន់តែចុចទៅលើសញ្ញាដកហ្នឹងទៅគឺដកប៉ុន្តែខ្ញុំនឹងយកវីដេអូហ្នឹងបន្ទាប់មកខ្ញុំចុចទៅលើវាថា add អូខេអញ្ចឹងយើងបានធ្វើការ add វីដេអូមួយនេះចូលមកក្នុងបាទ project ថ្មីរបស់យើងនៅក្នុងកម្មវិធី CapCut ហើយហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំសូមបញ្ជាក់ដែរសម្រាប់ការកែប្រែទៅលើសំឡេងរបស់យើងនេះគឺអ្នកទាំងអស់គ្នាត្រូវតែនិយាយទៅវីដេអូរបស់យើងគឺត្រូវកំណត់មានន័យថាចាប់ពីក្រោម15នាទីមានន័យថា14នាទី
ចុច5ជាងអីចឹងណាបាទគឺចុះក្រោមបើសិនជាលើសពី15នាទីអញ្ចឹងអ្នកទាំងអស់គ្នាមិនអាចធ្វើការកែប្រែទៅលើសំឡេងរបស់យើងបានឡើយហើយបន្ទាប់ពីយើងធ្វើការបញ្ចូលនៅវីដេអូរបស់យើងចូលហើយនេះគឺជាវីដេអូរបស់យើងអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំមិនធ្វើការលម្អិតទៅលើពាក់ព័ន្ធទៅលើការប្រើប្រាស់ទៅលើកម្មវិធី CapCut នឹងទេណាខ្ញុំគ្រាន់តែធ្វើការបង្ហាញពីរបៀបនៃការដាក់នៅសំឡេងដែលកំពុងតែល្បីនៅក្នុង Facebook ឬក៏នៅក្នុង TikTok ជាដើមបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញតែសំឡេងតែប៉ុណ្ណោះបើសិនជាពាក់ព័ន្ធទៅលើផ្នែកផ្សេងៗអ្នកទាំងអស់គ្នាអាចតាមដាននៅក្នុងវីដេអូក្រោយៗបន្តទៀតអូខេតើឥឡូវអ្នកទាំងអស់គ្នាគ្រាន់តែចុចទៅលើដើម្បីកែប្រែបានអ្នកទាំងអស់គ្នាអាចមើលខាងក្រោមនេះគឺជាកន្លែងដែលយើងធ្វើការកែប្រែហើយណាប៉ុន្តែអ្នកទាំងអស់គ្នាត្រូវចុចទៅលើវីដេអូរបស់យើងជាមុនសិនបាទនៅពេលដែលយើងចុចទៅលើវីដេអូរបស់យើងខាងក្រោមនេះគឺផ្លាស់ប្ដូរហើយណាផ្លាស់ប្ដូរទៅលើទម្រង់ឲ្យយើងនឹងធ្វើការកែប្រែទៅលើវីដេអូរបស់យើងអូខេអញ្ចឹងនៅពេលដែលយើងចុចទៅលើវីដេអូរបស់យើងឃើញទម្រង់បែបនេះហើយយើងត្រូវអូសរបាខាងក្រោមនេះមកអស់មកបាទអូសមកនឹងអស់បន្ទាប់មកយើងនឹងឃើញពីថា voice បាទ voice effect ណាយើងចុចទៅលើហ្នឹងបន្ទាប់ពីចុចទៅលើហ្នឹងហើយអ្នកនរគ្នាអាចធ្វើការរើសបាទនេះគឺសុទ្ធតែជាសំឡេងដែលអ្នកនរគ្នាអាចធ្វើការយកមកប្រើប្រាស់បានហើយនៅក្នុងហ្នឹងគឺមាន basic បាទ funny អីហ្នឹងគឺមានច្រើនអ្នកនរគ្នាអាចមើលបានណាយើងចង់យកនៅសំឡេងមួយណាបន្ទាប់មកអ្នកនរគ្នាត្រូវកលេចមកមើលខាងក្រោមនេះបាទគឺមាន high មាន low មានអីចឹងទៅគឺមានច្រើនមែនតើប៉ុន្តែអ្នកនរគ្នាកុំធ្វើការយក pro សិនជាខាងលើនេះយើងឃើញគេដាក់ថា pro អញ្ចឹងយើងមិនចាំបាច់យកទេបើសិនជាយើងយក pro ហ្នឹងគឺអ្នកទាំងអស់គ្នាមិនអាចធ្វើការ save វីដេអូរបស់យើងចូលទៅក្នុងទូរស័ព្ទដៃបានឡើយអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការរើសមកអញ្ចឹងឧទាហរណ៍ថាខ្ញុំបើសិនជាសំឡេងមុននេះណាសំឡេងដែលខ្ញុំចាក់នៅខាងដើមនៃវីដេអូនេះអ្នកទាំងអស់គ្នាអាចកលេចមកមើលត្រង់ចំណុចនេះអញ្ចឹងសំឡេងនៅត្រង់ចំណុចនេះគឺវានឹងចូលមកកន្លែង funny វិញហើយណាអូខេអញ្ចឹងយើងចុចកន្លែងហ្នឹងទៅនៅពេលដែលយើងចុចកន្លែងហ្នឹងគឺវាកំពុងតែធ្វើការផ្លាស់ប្ដូរបាទ generate ទៅលើសំឡេងរបស់យើងហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការរងចាំតាមវីដេអូរបស់យើងដែរបើសិនជាវីដេអូរបស់យើងវែងការផ្លាស់ប្ដូរសំឡេងរបស់យើងហ្នឹងក៏វារៀងយូរដែរប៉ុន្តែបើសិនជាវីដេអូយើងកាន់តែខ្លីគឺវាកាន់តែរហ័សហ្នឹងហើយអញ្ចឹងនេះគឺជាសំឡេងទី1ដែលខ្ញុំធ្វើការបង្ហាញនេះហើយខាងនេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការបង្កើតនៅ QR code គឺបាទនេះគឺជាសំឡេងទី1ហើយអ្នកទាំងអស់គ្នាអាចចូលមកកន្លែងនេះមកនិយាយទៅគឺសុទ្ធតែជាសំឡេងអ្នកទាំងអស់គ្នាអាចធ្វើការចាក់ទៅថាសំឡេងមួយណាដែលអ្នកទាំងអស់គ្នាចង់យកមកប្រើប្រាស់នេះសួស្តីបងប្អូនគ្នានៅហើយខាងនេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការបង្កើតនៅ QR code គឺយើងធ្វើការបង្កើតដោយខ្លួនឯងតែយើងធ្វើការ scan ហើយព្រោះជួនកាលសំបីតែយើងចាយលុយជាលក្ខណៈហ្នឹងហើយអ្នកទាំងអស់គ្នាបានលឺណានេះគឺជាសំឡេងដែលមានបន្តទៀតអញ្ចឹងបើសិនជាយើងចូលមកកន្លែងនេះអញ្ចឹងគឺល្អមែនទែនសម្រាប់អ្នកដែលគាត់និយាយទៅដូចខ្ញុំនិយាយខាងដើមវីដេអូអញ្ចឹងខ្មាស់អៀនអីចឹងណាយើងអាចយកសំឡេងនេះយកទៅធ្វើការផុសនៅក្នុង Facebook TikTok ឬក៏ YouTube បងប្អូនគ្នានៅខាងនេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការបង្កើតនៅ QR code គឺយើងធ្វើការបង្កើតដោយខ្លួនឯងតែគឺយើងធ្វើការ scan ហើយព្រោះជួនកាលសំបីតែយើងចាយលុយជាលក្ខណៈតាមកូនបាទគាត់ថាសំឡេងនេះក៏ល្អមួយយ៉ាងដែរស្តៀងទៅលើស្រីនេះសួស្តីបងប្អូនគ្នានៅហើយខាងនេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការបង្កើតនៅ QR code គឺយើងធ្វើការបង្កើតដោយខ្លួនឯងតែយើងធ្វើការ scan ហើយព្រោះហ្នឹងហើយអ្នកទាំងអស់គ្នាខ្ញុំគិតថាសំឡេងនេះអ្នកទាំងអស់គ្នាអាចធ្វើការជ្រើសរើសដោយខ្លួនឯងទៅថាតើអ្នកទាំងអស់គ្នាចង់ធ្វើការជ្រើសរើសនៅសំឡេងមួយណាដើម្បីធ្វើការប្រើប្រាស់នៅក្នុងបណ្ដាញសង្គមដើម្បីធ្វើការរកលុយដោយខ្លួនឯងអញ្ចឹងនៅក្នុងពេលបច្ចុប្បន្ននេះអ្នកទាំងអស់គ្នាគួរតែចាយពេលវេលាខ្លះដើម្បីសិក្សាទៅលើផ្នែកផ្សេងៗដើម្បីធ្វើការរកលុយហើយណាពាក់ព័ន្ធទៅលើផ្នែកនៃការរកលុយតាមអនឡាញកាលពីមុនមានគ្នាយើងច្រើនណាស់ដែលគាត់មិនជឿថាការរកលុយតាមអនឡាញហ្នឹងគឺជាការបោកប្រាស់តែប៉ុណ្ណោះប៉ុន្តែក្នុងពេលបច្ចុប្បន្ននេះខ្ញុំជឿថាអ្នកទាំងអស់គ្នាប្រហែលបានដឹងហើយណាព្រោះការរកលុយគឺមានច្រើនផ្នែកបាទគឺ MMO នេះបាទនិយាយទៅរួមទាំងការរកលុយជាមួយនឹង Facebook YouTube ឬក៏ TikTok ហ្នឹងហើយហ្នឹងអញ្ចឹងវីដេអូមួយនេះខ្ញុំក៏គ្មានអ្វីច្រើនដើម្បីធ្វើការបង្ហាញទៅកាន់អ្នកទាំងអស់គ្នាដែរបាទវីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ